សូមគោរពនិងជម្រាបសួរខ្ញុំបាទឈ្មោះណនដារីគឺជាគ្រូបង្រៀនថ្នាក់ទី5នៅសាលាគួចមីលីទូបេងស្ថិតនៅក្នុងស្រុកកំពង់សៀមខេត្តកំពង់ចាមដោយសារតែស្ថានភាពបច្ចុប្បន្នជំងឺ COVID-19 ពុំទាន់ស្ងប់ស្ងាត់នៅឡើយដូច្នេះគឺតម្រូវឲ្យបងប្អូនសិស្សានុសិស្សទាំងអស់សិក្សាពីចម្ងាយជាមួយនៅលោកគ្រូបន្តទៀតតាមរយៈបណ្ដាញសង្គមដែលមានដូចជា Facebook របស់ក្រសួងអប់រំយុវជននិងកីឡា Page គ្រូ Cambodia YouTube និងតាមប្រព័ន្ធទូរទស្សន៍ដូចជាទូរទស្សន៍ប៉ុស្តិ៍ Total Copy ទូរទស្សន៍ប៉ុស្តិ៍ Wiki TV និងទូរទស្សន៍ប៉ុស្តិ៍ខ្សែកាតជាច្រើនទៀតបាទដូច្នេះកូនៗទាំងអស់គ្នាកុំភ្លេចចូលរួមធ្វើអនាម័យជាប្រចាំដោយការលាងដៃជាមួយសាប៊ូឬក៏អាកុលឬក៏ជែលលាងដៃដើម្បីកម្ចាត់ពីមេរោគផ្សេងៗពិសេសនោះគឺជំងឺ COVID-19 បាទហើយកូនៗទាំងអស់គ្នាគឺត្រូវតែត្រៀមសម្ភារៈជាមួយលោកគ្រូដែលមានដូចជាសៀវភៅភាសាខ្មែរថ្នាក់ទី5បិទបន្ទាត់សិភៅសរសេរនិងសិភៅព្រៀងជាដើមបាទអញ្ចឹងកូនកូនអស់គ្នាអាចត្រៀមសម្ភារៈទាំងអស់នោះនៅលើតុទៅបាទអរគុណច្រើនបងប្អូនអស់គ្នាលោកគ្រូសង្ឃឹមថាបងប្អូនអស់គ្នានឹងបានត្រៀមសម្ភារៈសិក្សានៅលើតុរួចរាល់ដូច្នេះយើងនឹងបន្តទៅដល់មេរៀនរបស់យើងប៉ុន្តែមុននឹងបន្តលោកគ្រូសូមរំលឹកពីអ្វីដែលបងប្អូនអស់គ្នាបានរៀនជាមួយលោកគ្រូនៅក្នុងថ្ងៃមុនថាតើនៅក្នុងថ្ងៃមុនភាសាខ្មែររបស់យើងរៀនអំពីអ្វីបាទអរគុណគឺយើងរៀនតាក់ទងជាមួយនឹងអំណាចជីតាថាដូបាទអញ្ចឹងឲ្យលោកគ្រូក៏មានកិច្ចការផ្ទះឲ្យបងប្អូនទាំងអស់គ្នាធ្វើថាតើបងប្អូនទាំងអស់គ្នាបានធ្វើកិច្ចការផ្ទះនោះដែរឬទេបាទអញ្ចឹងដូច្នេះបងប្អូនទាំងអស់គ្នាយកសិភៅកិច្ចការផ្ទះរបស់បងប្អូនមកកែតម្រូវជាមួយលោកគ្រូទាំងអស់គ្នាតោះកិច្ចការផ្ទះរបស់លោកគ្រូគឺលោកគ្រូឲ្យបងប្អូនទាំងអស់គ្នារកនៃដូចនឹងពាក្យភ្នំសមុទ្របាទពាក្យពីរនេះថាតើពាក្យទាំងពីរនេះមានប្រសិទ្ធបាននៃរបស់វាមានពាក្យអីខ្លះទៀតបាទអញ្ចឹងយើងមើលចម្លើយរបស់យើងលោកគ្រូគាត់ថាប្រហែលជាបងប្អូនអស់គ្នានឹងធ្វើបានត្រឹមត្រូវបាទអញ្ចឹងយើងដាក់ចម្លើយនៃដូចនឹងពាក្យសមុទ្រតើនៃដូចនឹងពាក្យសមុទ្រមានអីខ្លះបាទនឹងពាក្យអូសមុទ្របាទសមុទ្រគឺមានសាគរបាទមួយទៀតចលសាបាទហើយនឹងមួយទៀតគឺតាក់ទងជាមួយនឹងចលធីបាទចលសាសាកោចលធីពាក្យទាំង3នេះគឺមាននៃរបស់វាគឺដូចជាមួយនឹងពាក្យសមុទ្រអញ្ចឹងនៃដូចនឹងពាក្យភ្នំបាទមានបាទគិរីបាទយើងតែនិយាយថាគិរីបុបតាយណាបាទគិរីហ្នឹងគឺភ្នំមួយទៀតបាទបរពតផាជាពាក្យនេះផាជាប្អូនអាចអត់ស្ូវបានប្រើណាប៉ុន្តែបរពតហ្នឹងគឺនៃដូចនឹងពាក្យភ្នំមួយដែរមួយទៀតបាទគឺបបតាបាទបបតានេះគឺនៃដូចនឹងពាក្យភ្នំដែរយើងប្រើបាន3នេះគិរីបរពតបបតាអញ្ចឹងនៃដូចនឹងពាក្យភ្នំអញ្ចឹងសមុទ្រក៏មាននៃដូចនឹងពាក្យសមុទ្រក៏មាន3ពាក្យហើយនៃដូចនឹងពាក្យភ្នំក៏មាន3អញ្ចឹងយើងប្រើបានណាយើងប្រើពាក្យណាក៏បានដែរបាទអរគុណលោកគ្រូគាត់ថាប្រហែលជាបងប្អូនអស់គ្នាអាចធ្វើបានហើយបើសិនជាបងប្អូនខ្វះពាក្យណាមួយយើងអាចចេះបន្ថែមទៅលើពាក្យដែលយើងខ្វះអញ្ចឹងយើងត្រូវចាំថាពាក្យនៃដូចនឹងពាក្យទាំងពីរនេះបាទមានពាក្យអីខ្លះបាទអរគុណដូច្នេះយើងនឹងបន្តទៅដល់មេរៀនរបស់យើងមួយទៀតបាទគឺតាក់ទងជាមួយនឹងបន្តពីរឿងជីតាថាដូអញ្ចឹងយើងបានអានរឿងជីតាថាដូហើយដូច្នេះថ្ងៃនេះយើងបន្តយកអត្ថបទជីតាថាដូនេះមកសិក្សាទៀតប៉ុន្តែតាក់ទងជាមួយនឹងមេរៀនសំណេរម្ដងអូនអាចយកសភុពុំរបស់ប្អូនដោយទំព័រទី67
bạn cứ tổng phong học sắp làm phí chạy tông cho mỗi nâng mê riêng tiếp rám mà ở đây tôi có trái khăn ông này xâm nề cứ cá sáng bỏ ra miễn xâm khăn này khăn ông rường bạn chân này khăn ông mê riêng ní cứ miễn cô mà nông ai bóng bóng đọc ní à sáng rư có sơ xế bởi tất cả rư có bỏ ra miễn xâm khăn này khăn ông rường nước làm với bạn thường trời đại ai kê sạp bàn chụp bà ọc con chứng sòng bệnh tật ca sầm khăn sầm khăn dứt ban sắc xa từ lơ rương chỉ ta thả đầu hài háo vì tiện tôi dùng mùi nâng qua rồi miền năm pi cá che sờ bà đi chứ nè dương nâng sòng qua rồi miền này không rương chỉ ta thả đầu phần tai mùi nâng sòng cứ dương chập đam an ắt bắt bao dương sân ắt bắt mê riêng ở rương chỉ ta thả đầu đam bơi dương ai sòng bàn đi chứ nè dương mưa từ lơ ắt bắt bao dương từng ốc này ta ดิฉันเนี่ยลูกครูสังคมท่าปอนอ่านอัตบอดในห้ายืนหนึ่งสตรองต่างอักเนียท่าตาเรื่องจิตตาท่าโดนปอนมีสำคัญสำคัญมีไอ้คลาลูกครูไปเชื่อมดองเตี้ยปอนมีสำคัญสำคัญหรือก่อปฏิกาสำคัญสำคัญเรื่องจิตาถาโดถาโดนึงจิตารู้ในเลยจังแกพนมมวยในประเทศญี่ปุ่นในจุมวันเตะตามหลับบักพนมมีนสายระบาดเนี่ยสกจิจราอันโรเซียลที่ไงมวยมีนเหตุการมวยการล้างกูเอาต่อสล็อตดมบงเกะเคินจิตาถาโดโชว์สำลังตื่นสะมดหายสับตาเมียนตักหมกสลายฉลังเพลียมหนุกกวาดสายอย่างพลอดสำเร็จแต่การถาโดจากไอ้รถอ่อยเลื่อนตัวโยกไม่เชื้อได้กับปงเชนุกมอกอ่อยตาฉับล่างลือดูฉนองถาถาโดก็ประญาประญารถสำดาอุปนุเพลิงหายจับกันตัวอ๋อได้กับปงเชะกระหอมฉราลหมกเอาจิตตาเพลียมหนุกกวาดบานรถเสือขนมฟรายชายยางสันโทสันเทอถ้าโดยงอนังตรงเวอร์บอจิตาอย่างคลั่งวิยมนังสู่บัญเจะลูกตาลูกตากำปองดอสไรหายลูกตากำปองดอสไรหายแน่จิตตาจิตตากรอนตายงุกบาลตายกวาดมันบานจับอารมณ์นึงสำได้ถ้าโดลอยกวาดไทม์เตียงปลาถ้าโดเอาดอสไรบันไทม์เตียนเครียดหนูวิยสไรดามีนสไรปัวกระห้องโดยกำราพร้มปลายจีมีนปอกขมายกรอบดันดับดาวสายขมายขมูลขมันอันได้เตยเลืออากาศเตตพิบนี้เพื่อเอาเนี่ยพงนองเขียวรถลางหมดเลือพนมดำใบเป็นรถเพลิงกรอนตายลางหมดดอสายเพลียมบาร์ร้องมันเนี้ยบานซัวเตียงกำพังแต่การหลกตาระบาดถาโดให้เอาไว้บานจีมีนเรื่องนี้การล่างปราบมากหลกตาบานฉลาดขยมจีเนี่ยดอดวรรณุสูมันต่อให้ตาไว้ให้ตาไว้ลูกตาบานจังออลเตยสะหมดเนี่ยสก๊อตเมื่อตามได้กวาดเคยระลอกดอกทมสำบาหมวยกำปองบอกปุยยังเลื่อนยังเลื่อนแล้วสำดาวหมอกเราพมเนี่ยสก๊อตปุ๊กเกชาวตรึงขมิ้นกำรักเรื่องนี้เยอะได้ยาวไปลอยตักบานรถรุมลงพมนุบอกตุบจังแกพนมลวนอย่างคลังประชิดจนมีนตักมกตักสลัดนังปรวยกังวาลปรุเคยพรมระบักล้วนเตียงมูในกราวไตตักตีบมพอดเตอร์ปุกเกยลปีมูละหายได้นอมอ้อยลูกตาสมราชจัดดัดเสร์บานจึงยื่นบานอานแต่เลยอัตบัติตาถาโดนิทังออกนิรุหายจึงลูกครูตกปากกาอัยปอนออกนิอานอัตบัติในลานเวงดองติดประตอบเมายื่นสร้างปอร์มีสำคัญสำคัญอากาศลายในขนมเรื่องมวยนี่หรือก็อันที่ท้าประกาศสำคัญสำคัญในขณะอัตบัตเรื่องมวยนี่จังปอนถ่ายจำท่าอัตบัตประกาศสำคัญสำคัญหรือก็ปรมีนสำคัญสำคัญในขณะอัตบัตวิจิอวัยเคลียมวยได้
mình là sẽ chia sẻ riêng tam đồng tập đồng đào tam đồng nã đồng nã phần tai kia mình mến vô mà tặng ở hề bị thật xong phải tài ca sầm khăn khăn kia vô tay chùm nội na đại sầm khăn được không sẽ riêng thương mấy rồi bị để kia an tứ kia đăng ta sẽ riêng cả làng dạng mình và tạ ở đây những chập đam an sầm tới dương được xong phải tài ca tặng ở khnì tạ lực rô tụ ác ai bọn ở khnì an xung không tham bảo nó khnì an là vô chất tục đá bà học quân tráng bảo bảo nó khnì đức này dương nhưng tập đàm sang từ lơ pratica để có bảo mệnh sang khăn sang khăn được trong đường đi chẳng học khnì tại mặt đòn ta lấy dương sang kẹt mới bà nếu không sắp hơi bông dương có miền đá cái thà các đạo bị ban an rương mấy dương an ban bị đòn được ọc ní lục rù ban an mà đó hay bọn ọc ní bạn an mà đòn tiết cái thà rương chỉ ta thà đố rú cho nẹ sò xê bà sò xê rư srong bò rà miên sầm khăn sầm khăn rư bật tà ca sầm khăn sầm khăn được nông rương này tam lùng nôm cùng rú khẳng kào bà lục rù ban bà chạy hào giấy thà srong bò rà miên sầm khăn rư có bật tà ca sầm khăn bình nắc đôi khní bà tì mùi tam dạ sẽ rương chị ta thả đố cho sầm lắng tới sầm mất hai miên tập một lệ sàng và mơ mơ thời ớt quạt sầm lắng tới lơ sầm mất hai miên tập một lệ sàng ní chìa bật ca tì mùi đọc bê quạt mơ từ sầm mất hai tập một lệ sàng hai đọc bê bật ca tì pi cứ quạt pra thả đố ao bà nhập thì vô cần tôi ở quạt bà cần tôi ở nó cứ sầm đại là cần tôi ở để cập bông đọt đó nè bà chân dừng mơ quạt nó sầm đại lơ nào nè bà quạt này cứ sầm đại lơ chỉ ta là bỏ thạch đồ và chân quạt pra thạch đồ nó ao bình nhập vô còn tôi hỏi quạt tao miên bật ca với bình to tiệt nè về quạt pra hồi chơi nè vô cùng ô đây cũng cùng chơi nhưng mà ta nắng hay miên bật ca ấy bình to tiệt còn kết mới thà bật ca ấy thì bảy bật ca thì bảy miên ấy cả là bình to ta còn ai kết lúc rồi xin không tha bọn ai kết bán tao bật tất cả thì bấy chia vầy nên không clear nên không ta bật bao dương mùi nâng P đại chị ta pra thả đâu ai vô của tôi ở hết còn cho tay nè bạn cứ chắp bắt đám đi bị ở đó bao dương cứ miền ấy cái tháng vô còn tôi ở hết nè thêm nó quạt bạn đặt sài nút chạy giang sản thố sản thời chân kia thì bấy được bê để quạt vô của tôi ôm máu cứ ở bật ca thì bấy cứ quạt bà quạt vô phơi nú bà vô phơi nú vô phơi từ đợt sờ của bà nã vô phơi từ đợt sờ bà đợt sờ chai giang sân thô sân thờ và chai giang sân thô sân thờ mình là chai giang khlang á nè và quạt bàn dục quạt chúng tôi quạt dục phlương á quạt dục phlương dục quạt dục phlương tự đốt sợi chai giang sân thô sân thờ
ដល់ពេលព្រឹត្តិការណ៍ទី3បន្តទៀតដល់ពេលដែលឆេះស្រូវហើយមានរឿងអីកើតឡើងបន្តទៀតតព្រឹត្តិការណ៍ទី4តាមានរឿងអីកើតឡើងបន្តទៀតបាទមានន័យថាពេលដែលភ្លើងកំពុងឆេះនោះគឺគាត់ពេលនោះអ្នកភូមិគាត់ឃើញឆេះស្រូវហើយតែអ្នកភូមិគាត់យ៉ាងម៉េច បាទមានន័យថាអ្នកភូមិនាំគ្នារត់ឡើងមកមើលបាទមកលើភ្នំដើម្បីពន្លត់ភ្លើងពេលដែលគាត់ឃើញឆេះហើយនាំគ្នាពីក្នុងភូមិមកឡើងលើភ្នំដើម្បីពន្លត់ភ្លើងបាទអញ្ចឹងព្រឹត្តិការណ៍ទី4បាទព្រឹត្តិការណ៍ទី4បាទអ្នកភូមិ អ្នកភូមិនាំគ្នាបាទឡើងមកលើភ្នំខ្ញុំបន្ថែមពាក្យរត់មួយទៀតនាំគ្នារត់ឡើងបាទរត់ឡើងមកលើភ្នំគាត់ឡើងមកលើភ្នំដើម្បីអីទាំងអស់គ្នាបាទ មកលើភ្នំដើម្បីពន្លត់ភ្លើងពន្លត់ភ្លើងដែលកំពុងឆេះស្រូវបាទអ្នកភូមិនាំគ្នារត់ឡើងមកលើភ្នំដើម្បីពន្លត់ភ្លើងនេះគឺជាព្រឹត្តិការណ៍ទី 4 នៅក្នុងសៀវភៅពុំគេឲ្យយើងរកព្រឹត្តិការណ៍ចំនួនប្រមាណទាំងអស់គ្នា បាទគឺចំនួន 6 នេះចំនួន 6 អញ្ចឹងយើងបាន 4 ហើយនៅ 2 ទៀតថាតាព្រឹត្តិការណ៍ទី 5 ពេលដែលអ្នកភូមិនាំគ្នារត់ឡើងមកលើភ្នំហើយដើម្បីប្រលើកព្រឹត្តិការណ៍ទី 5 បន្តទៀតមានរឿងអីកើតឡើងបន្តទៀតយើងអាននៅលើអត្ថបទរបស់យើងហ្នឹងយើងមើលមកពេលឡើងមកដល់លើភ្នំហើយតាអ្នកភូមិទាំងអស់ហ្នឹងយ៉ាងម៉េចបាទអ្នកភូមិនេះប្រលើកភ្លើងហើយនេះអ្នកភូមិយ៉ាងម៉េចទៀត បាទអ្នកភូមិនាំគ្នាខឹងនឹងជីតាថាដូពេលហ្នឹងគាត់ឡើងមកជីតាថាដូថាគាត់ជាអ្នកដុតស្រូវអញ្ចឹងពេលហ្នឹងអ្នកភូមិគាត់ចាប់ដើមខឹងហើយអញ្ចឹងទី 5 អ្នកភូមិ នាំគ្នាខឹងនឹងជីតាថាដោបាទជីតាថាដោ អ្នកភូមិនាំគ្នាខឹងនឹងជីតាថាដោដែលគាត់ដុតស្រូវបាទដល់ពេលព្រឹត្តិការណ៍ទី 6 អ្នកភូមិគាត់អត់បានគិតអីទេមកដល់ភ្លាមគាត់ខឹងឃើញថាជីតាថាដោអ្នកដុតហើយគាត់ខឹងដល់ពេលដែលគាត់ខឹងធៀបពិតចុងក្រោយព្រឹត្តិការណ៍ទី 6 នៅពេលដែលអ្នកភូមិខឹងហើយតាអ្នកភូមិយ៉ាងម៉េចបន្តទៀតពេលនោះមិនជីតាថាដោគាត់ចង្អុលទៅលើបាទនៅខាងសមុទ្រពេលនោះឃើញអ្នកភូមិនាំគ្នាមើលឃើញរលកសមុទ្របោកមកលើភូមិរបស់ខ្លួនទើបអ្នកភូមិនោះដឹងអំពីគោលបំណងរបស់ជីតាថាដោអញ្ចឹងពេលដែលគាត់ដឹងហើយតាព្រឹត្តិការណ៍ទី 6 យ៉ាងម៉េចបន្តទៀតបាទ គឺព្រឹត្តិការណ៍ទី 6 ពួកគ្នាអ្នកភូមិទាំងអស់នោះគឺមានន័យថាយល់ពីគោលបំណងរបស់ជីតាថាដោដែលបានដុតស្រូវគឺដើម្បីជួយពួកគេអំពីរលកសមុទ្របាទអញ្ចឹងមានន័យថាពេលដែលគាត់ដឹងគឺអ្នកភូមិនាំគ្នាបាទគឺអរគុណហើយអញ្ចឹងមានន័យថាអ្នកភូមិនាំគ្នាអរគុណជីតាថាដោដែលធ្វើឲ្យពួកគេរួចផុតពីរលកសមុទ្រ បាទអញ្ចឹងចុងក្រោយអ្នកភូមិ
បាទនាំគ្នាអ្នកភូមិអរគុណបាទអ្នកភូមិអរគុណជីតាជីតាថាដូតែបានជួយជីវិតរបស់ពួកគេពីរលកសមុទ្របាទឥឡូវយើងមើលម្ដងទៀតទៅលើព្រឹត្តិការណ៍ទាំង6ហ្នឹងនៅពេលដែលយើងអានព្រឹត្តិការណ៍ទាំង6នេះហើយតើយើងអាចដឹងអំពីរឿងរបស់ជីតាថាដូបានដែរឬទេបន្ទាប់ពីយើងស្រង់ព្រឹត្តិការណ៍ហើយតើឥឡូវយើងចាប់ផ្ដើមអានមើលតើព្រឹត្តិការណ៍សំខាន់សំខាន់នៅក្នុងរឿងជីតាថាដូមានទី1ជីតាថាដូឈរសម្លឹងទៅសមុទ្រហើយមានទឹកមុខស្លេកស្លាំងទី2គាត់ប្រើថាដូឲ្យប្រញាប់យកកន្ទុយអស់ឲ្យគាត់ទី3គាត់យកភ្លើងទៅដុតស្រូវឆេះយ៉ាងសន្ធោសន្ធៅទី4អ្នកភូមិនាំគ្នារត់ឡើងមកលើភ្នំដើម្បីពន្លត់ភ្លើងទី5អ្នកភូមិនាំគ្នាខឹងនឹងជីតាថាដូដែលគាត់ដុតស្រូវទី6អ្នកភូមិអរគុណជីតាថាដូដែលជួយជីវិតរបស់ពួកគេពីរលកសមុទ្រនេះគឺជាព្រឹត្តិការណ៍សំខាន់សំខាន់នៅក្នុងរឿងជីតាថាដូពេលខ្លះលោកគ្រូសង្ឃឹមថាបងប្អូនអាចស្រង់បានដោយលោកគ្រូឬក៏អាចលើសលោកគ្រូបន្តិចបន្តួចតាក់ទងជាមួយនឹងពាក្យឬក៏ឃ្លានក្នុងការសរសេរក្នុងព្រឹត្តិការណ៍មួយមួយអញ្ចឹងយើងដឹងហើយថាព្រឹត្តិការណ៍សំខាន់ព្រឹត្តិការណ៍សំខាន់សំខាន់ឬក៏ព័ត៌មានសំខាន់សំខាន់នៅក្នុងរឿងជាអ្វីអញ្ចឹងគឺជាហេតុការណ៍ដែលកើតឡើងនៅក្នុងរឿងនេះមួយនេះមួយប៉ុន្តែយើងយកតែចំណុចសំខាន់សំខាន់តែប៉ុណ្ណោះនៅពេលដែលយើងស្រង់បាន6នេះហើយយើងនឹងមើលឃើញថារឿងចិត្តាថាដូនឹងកើតឡើងយ៉ាងម៉េចខ្លះហើយបាទអរគុណលោកគ្រូសង្ឃឹមថាបងប្អូននឹងយល់ច្បាស់អំពីការស្រង់ព្រឹត្តិការណ៍មួយនេះដូច្នេះលោកគ្រូចង់មានលំហាត់មួយទៀតឲ្យបងប្អូនអស់គ្នាស្រង់ព្រឹត្តិការណ៍ថាតើព្រឹត្តិការណ៍នៅក្នុងរឿងបន្តនៅក្នុងលំហាត់របស់យើងបងអាចស្រង់បានកម្រិតណាហើយមេរៀននោះគឺយើងបានរៀនភាសាហើយសាច់រឿងហ្នឹងតើចាំមើលថាសាច់រឿងអ្វីតោះឥឡូវយើងមើលបន្តទាំងអស់គ្នាបាទគឺតាក់ទងជាមួយនឹងរឿងចាប់ស្រុកនិងចាប់ព្រៃតោះបងប្អូនអរគ្នាចូលរួមអានសាច់រឿងនេះសិនទៅលោកគ្រូទុកពេលចំនួន2នាទីឲ្យបងប្អូនអស់គ្នាអានសាច់រឿងនេះតោះចាប់ផ្ដើមអានតោះអរគុណចឹងយើងចាប់តាមអានទាំងអស់គ្នារឿងចាបស្រុកនិងចាបព្រៃកាលពីព្រេងនាយមានចាបស្រុកនិងចាបព្រៃដើររកស៊ីដោយពួកជារៀងរាល់ថ្ងៃខាងចាបស្រុកមានមេបាប្រដៅថាបើរកស៊ីកុំជជែកឆ្លោះគ្នានាំឲ្យ
ប្រដៅទូមានកូនចៅមានថាកូនចៅគឺពពួកចាបស្រុកទាំងអស់ហ្នឹងឲ្យចេះប្រយ័ត្នខ្លួន
Bà, bà giặt luôn cho mày tiền. Bà, chê bà giặt luôn hai cống chlúa. Bà, cống chlúa khnìa. Cống chlúa. Rọc cài khnìa. Chlúa rọc cài khnìa. Nếu bê rớt, bà, nếu bê rớt xì. Bà, nếu khi chia bà tạc ca tí bí, dưới đó bà tạc ca tí bầy, nếu bê mê ba bà tạc bạp năng hài, chạp sọc cư quát phô tàn ở bầu miền, bê ngay muối, chạp sọc ăn chạp rây dàng mạch năng khả Bà, tí bầy, bê nụ, chạp sọc năng chạp rây, chạp đá nè nè nè, bà tạc vông khả nìa, miền này thà bì nẹ năng quát, chụp khả nìa. Bà, ព្រឹត្តិការណ៍ទី 3 មានន័យថាចាប់ស្រុកនិងចាប់ប្រៃរកស៊ីប្រទះមានប្រទះឬក៏ជួបវងគ្នាឬក៏ជួបក្រុមគ្នាណា បាទនៅពេលដែលគាត់ជួបវងគ្នាហើយតើមានរឿងអីកើតឡើងបន្ត ព្រឹត្តិការណ៍ទី 4 ឬក៏ព័ត៌មានសំខាន់ទី 4 បាទទាំងពីរហ្នឹងពីរអ្នកហ្នឹងយ៉ាងម៉េចពីក្រុមហ្នឹងយ៉ាងម៉េចបាទគឺទាំងពីរក្រុមបង្កឬក៏បង្កើតចំនួនទាំងពីរក្រុមឬក៏ទាំងពីរវងចាប់ដើមបាទបង្កើតចំនួន បង្កើតចំនួនជាមួយគ្នាពីព្រោះមេបាបតាយហើយតែកន្លែងហ្នឹងគាត់អត់ស្ដាប់បាទគាត់ទាំងពីរក្រុមហ្នឹងចាប់ផ្ដើមបង្កើតចំនួនជាមួយគ្នាពេលដែលបង្កើតចំនួនហើយតើមានរឿងអីកើតឡើងបន្តទៀតបាទពេលដែលគាត់បង្កើតចំនួនជាមួយគ្នាហើយធ្វើឲ្យឮទៅដល់ព្រៀនពេលនោះព្រៀនគាត់ចាប់ផ្ដើម បាទគឺចាប់ផ្ដើមវាលុបចាប់បានពួកចាប់ទាំងពីរក្រុមពិឃាតខ្សែទៅចុងក្រោយព្រៀនវាលុបបាទវាលុបនិងពិឃាតបាទពិឃាត ពិឃាតចាប់ទាំងពីរក្រុមបាទក្រុមខ្សែអស់ទៅបាទនេះគឺជាព្រឹត្តិការណ៍ទាំងអស់នៅក្នុងរឿងចាប់ស្រុកនិងចាប់ប្រៃឥឡូវយើងមើលព្រឹត្តិការណ៍ទាំងអស់នេះឡើងវិញទាំងអស់គ្នាថាតើ យើងស្រាវបានត្រឹមត្រូវទាំងអស់ឬទេលោកគ្រូសង្ឃឹមថាយើងស្រាវបានត្រឹមត្រូវតោះព្រឹត្តិចម្លើយព័ត៌មានសំខាន់ក្នុងរឿងចាប់ស្រុកនិងចាប់ប្រៃទី 1 ចាប់ស្រុកនិងចាប់ប្រៃរកស៊ីដោយពួកទី 2 មេបាចាប់ស្រុកប្រដៅទូមានកូនចៅឲ្យចេះប្រយ័ត្នខ្លួនកុំឆ្លួរប្រកែកគ្នានៅពេលរកស៊ីទី 3 ចាប់ស្រុកនិងចាប់ប្រៃរកស៊ីប្រទះវងគ្នាមានថាគាត់ជួបគ្នាទី 4 ទាំងពីរក្រុមចាប់ផ្ដើមបង្កើតចំនួនបាទជាមួយគ្នាមានតែឆ្លោះគ្នាចុងក្រោយទី 5 ព្រៀនវាលុបនិងពិឃាតចាប់ទាំងពីរក្រុមខ្សែអស់ទៅហេតុអីបានគាត់វាលុបចាប់ទាំងពីរក្រុមខ្សែដោយសារតែចាប់ទាំងពីរក្រុមអត់ស្ដាប់ដំបូន្មានមេបាគឺឆ្លោះប្រកែកគ្នាធ្វើឲ្យលើដល់ព្រៀនក៏សម្លាប់ខ្សែបាទទៅនេះគឺជាព័ត៌មានសំខាន់សំខាន់នៅក្នុងសាច់រឿងចាប់ស្រុកនិងចាប់ប្រៃឬក៏ជាព្រឹត្តិការណ៍សំខាន់សំខាន់បាទអរគុណលោកគ្រូសង្ឃឹមថាបងប្អូនអ្នកនឹងយល់ច្បាស់អំពី រឿងចាប់ស្រុកនិងចាប់ប្រៃឬក៏ស្រង់ព្រឹត្តិការណ៍នេះបានច្បាស់លាស់បាទដូច្នេះលោកគ្រូនឹងមានកិច្ចការផ្ទះមួយឲ្យបងប្អូនទាំងអស់គ្នាស្រង់រកព័ត៌មានសំខាន់សំខាន់នៅក្នុងរឿងអញ្ចឹងយើងមើលកិច្ចការផ្ទះរបស់យើងទាំងអស់គ្នាបាទ
Ôn ai an rương nâng sân tớn. Cất cạp trẻ. Chỗ an rướng hàng cáo rồi sáng ព័ត៌មានសំខាន់សំខាន់នៅក្នុងរឿងឲ្យបានត្រឹមត្រូវបាទគឺកិច្ចការផ្ទះរបស់លោកគ្រូឲ្យយើងស្រង់ព្រឹត្តិការណ៍នៅក្នុងរឿងឬក៏ព័ត៌មានសំខាន់សំខាន់នៅក្នុងរឿងគឺរឿងតាក់ទងជាមួយនឹងរឿងមេអំបៅនិងដង្កូវអញ្ចឹងរឿងនេះយើងបានរៀនរួចហើយម្សាហើយតែលោកគ្រូមេរៀនមុនហ្នឹងគឺយើងគ្រាន់តែថារកទៅលើអំណាចអំណាងទេលើកនេះគឺលោកគ្រូឲ្យរឿងនេះស្រង់ជាព្រឹត្តិការណ៍វិញបាទគឺរឿងមេអំបៅនិងដង្កូវអញ្ចឹងយើងអានដល់អ្នកគ្នាមានមេអំបៅមួយទើបនឹងហើរចេញពីសំបុកវាហើរលេងយ៉ាងសប្បាយរីករាយពីកន្លែងមួយទៅទីកន្លែងមួយលុះវាហើរទៅជិតផ្ការំយោលមួយហើយវាហើយបំរុងនឹងទុំវាបានឃើញនឹងកើមួយមានរូបរាងអាក្រក់គួរឲ្យខ្ពើមមេអំបៅនិយាយទៅកាន់ទៅដង្កូវយីសត្វនេះអីក៏អាក្រក់ម្លេះនរណាឲ្យឯងមកលេងលើផ្កានេះហើយធ្វើឲ្យផ្កាប្រឡាក់ប្រឡោះយ៉ាងនេះចូលឯងដើរចេញទៅដង្កូវឆ្លើយតបវិញឯងថានេះមិនពិតទេផ្កានេះមិនមែនជារបស់ឯងតែម្នាក់ទេតែវាជារបស់យើងដែរឯងភ្លេចហើយឬកាលពីព្រឹកមិញឯងនៅជាដង្កូវនៅឡើយហើយបាក់មានសភាពដូចខ្ញុំអ៊ីចឹងដែរមិនដូចឯងឆាប់ភ្លេចម្ល៉េះដូច្នេះផ្កានេះជាកម្មសិទ្ធិរបស់យើងទាំងពីរនាក់កូនមេអំបៅឮហើយអៀនខ្លួនក៏ហើរចេញបាត់ទៅបាទសំទោសក៏ហើរគេចបាត់ទៅអញ្ចឹងនៅក្នុងសាច់រឿងនេះលោកគ្រូឲ្យបងប្អូនអរគ្នាស្រង់យកនៅព័ត៌មានសំខាន់សំខាន់ឬក៏ព្រឹត្តិការណ៍សំខាន់សំខាន់នៅក្នុងសាច់រឿងអញ្ចឹងបងប្អូនស្រង់ដូចអ្វីដែលយើងបានរៀនពីមេរៀនសំទោសពីអត្ថបទមិញគឺអត្ថបទរឿងចិត្តាថាដោជាមួយនឹងអត្ថបទរឿងចាប់ស្រុកនិងចាប់ប្រៃលោកគ្រូសង្ឃឹមថាបងប្អូនអរគ្នានឹងយល់ច្បាស់គឺយើងស្រង់តែព្រឹត្តិការណ៍សំខាន់សំខាន់តែប៉ុណ្ណោះបាទអរគុណដូច្នេះមេរៀនរបស់យើងគឺត្រូវបានបញ្ចប់ហើយលោកគ្រូសង្ឃឹមថាបងប្អូននឹងធ្វើកិច្ចការនេះបានត្រឹមត្រូវហើយដោយចិត្តចង់មួយវិញទៀតគឺកិច្ចការរបស់លោកគ្រូអ្នកគ្រូនៅតាមសាលារៀនរបស់បងប្អូនគាត់នឹងផ្ដល់ជូនបងប្អូនបន្ទាប់ពីបងប្អូនអស់គ្នាបានរៀនជាមួយលោកគ្រូតាមពីចង្ងាយតាមរយៈវីដេអូមួយនេះនឹងធ្វើកិច្ចការនោះដោយយកចិត្តទុកដាក់ផងដែរបាទហើយបងប្អូនកុំភ្លេចគឺត្រូវតែលាងសម្អាតដៃជាមួយនឹងសាប៊ូអាកុលជែលបាទដើម្បីកម្ចាត់ពីមេរោគផ្សេងៗពិសេសនោះគឺមេរោគ COVID-19 ពីព្រោះថា COVID-19 គឺពុំតាន់ទៅណាឆ្ងាយពីយើងនោះទេប្រសិនបើយើងធ្វើប្រហែសនោះមេរោគ COVID-19 នឹងចូលមកយាយយើងខ្លួនយើងគ្រួសារនិងសង្គមជាតិយើងទាំងមូលផងដែរហើយបងប្អូនកុំភ្លេចពាក់ម៉ាស់ឬក៏រក្សាកម្រិតនៅពេលដែលបងប្អូនទាំងអស់គ្នាចេញទៅខាងក្រៅបាទអរគុណច្រើនដូច្នេះមេរៀនរបស់លោកគ្រូតាក់ទងជាមួយនឹងមេរៀនភាសាខ្មែរថ្នាក់ទី5ទំព័រទី67មេរៀនទី5ស្មារតីទទួលខុសត្រូវសំណេរការស្រង់ព័ត៌មានសំខាន់សំខាន់នៅក្នុងរឿងលោកគ្រូសូមបញ្ជាក់ឲ្យលោកគ្រូជូនពរបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសុខភាពក្នុងការធ្វើដំណើរទៅវិញទៅមកហើយអ្វីដែលកាន់តែពិសេសនោះគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើជាកូនល្អសិស្សល្អនិងមិត្តល្អនៅក្នុងសង្គមនឹងជាជាមខិតខំសិក្សារៀនសូត្របន្ថែមទៀតឲ្យកាន់តែពូកែ
Bà đi chứ nè, dương nâng chụp khí nơi khăn ông mê riêng khao tiệt bạch. Lực rú, xông ọc cốn, xông chụp riệp lìa.